បាទសួស្តីហើយនឹងសូមស្វាគមន៍សាជាថ្មីមកកាន់មេរៀននៅក្នុងការបង្កើត YouTube របស់យើងថ្ងៃនេះខ្ញុំមានវីដេអូមួយដើម្បីបង្ហាញអ្នកទាំងអស់គ្នានៅក្នុងការយើងចូលទៅស្វែងរកបទចម្រៀងដូចដែលខ្ញុំបានចាក់មិញអញ្ចឹងពីព្រោះដោយសារតែសង្កេតឃើញថាមួយចំនួននៅក្នុងអ្នកដែលធ្វើ YouTube ថ្មីហ្នឹងគឺតែងតែមានបញ្ហាជាមួយនឹងការដាក់បទភ្លេងហើយជាប់ copyright ជាពិសេសហ្នឹងគឺបទបរទេសតែម្ដងអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាចូលទៅស្វែងរកបទចម្រៀង free ហើយអត់មានជាប់ copyright តាមរយៈ audio library អញ្ចឹងនៅក្នុង audio library នឹងឯងគឺមានបទចម្រៀងបទភ្លេងរាប់ពាន់ក៏ដូចជា sound effect ជាច្រើនដែលយើងអាចយកមកប្រើប្រាស់ធ្វើជា background ហើយយើងមិនបាច់បារម្ភជាមួយនឹងការជាប់ copyright ទេតោះឥឡូវយើងចូលទៅទាំងអស់គ្នាចឹងអ្នកទាំងអស់គ្នាត្រូវតែចាំបាច់ចូលទៅកាន់ channel របស់អ្នកទាំងអស់គ្នាបាទឥឡូវខ្ញុំចូលទៅកាន់ YouTube channel របស់ខ្ញុំចឹងពេលដែលយើងចូលទៅកន្លែង Your Channel អ្នកទាំងអស់គ្នានឹងបានឃើញចំណុចសំខាន់ពីរនៅកន្លែងនេះហើយយើងក្រឡេកមកមើល YouTube Studio បាទចឹងដើម្បីបានបទភ្លេងយើងចុច click នៅលើ YouTube Studioអូខេបាទអញ្ចឹងនៅពេលដែលយើងចុច YouTube Studio ហើយយើងងាកមកខាងឆ្វេងដៃវាមានជាច្រើនដែលខ្ញុំនឹងត្រូវពន្យល់អ្នកទាំងអស់គ្នាប៉ុន្តែពេលនេះខ្ញុំពន្យល់តែចំណុចមួយទេគឺតាក់ទងទៅនឹងការយកបទភ្លេងយើងនឹងរៀនពីដំណាក់កាលមួយទាំងអស់នៅផ្នែកខាងឆ្វេងនេះអញ្ចឹងនៅពេលនេះយើង scroll វាចុះមកក្រោមអញ្ចឹងមកខាងក្រោមផុតយើងនឹងឃើញពាក្យថា Audio Library បាទអញ្ចឹងយើងចុចយកកន្លែង Audio Library ហ្នឹងមកពេលនោះវាបានចេញផ្ទាំងថ្មីមកឲ្យយើងហើយគឺ Audio Library ហើយគេដាក់ថា Free Music បាទឃើញទេចឹងកន្លែងនេះគឺគេដាក់ថា Free Music មានន័យថាបទចម្រៀងទាំងអស់ហ្នឹងគឺយើងអាច download បាន free ចឹងយើងមើលវាមានបទចម្រៀងជាច្រើនដែលយើងអាច download បានណាយើងអស់ទៅគឺវាមានរហូតទៅដល់ក្រោមហ្នឹងអញ្ចឹងខ្ញុំមិនបាច់អស់ទៅទៀតទេគឺដោយសារតែវាមានច្រើនហើយយើងមើលនៅខាងនេះគឺមានសញ្ញាមួយដាក់ថាdownload អញ្ចឹងយើងអាចចុចយក download ទៅគឺបានហើយនេះគឺជារយៈពេលរបស់ចម្រៀងបទភ្លេងនឹងឯងណាហើយយើងត្រូវចាំប្រសិនបើវាមានរូបមនុស្សយើងកុំ download យកអីពីព្រោះមានន័យថាវាជាប់ copyright ហើយបទហ្នឹងឬក៏វាទាមទារឲ្យយើងដាក់ credit អីឲ្យអញ្ចឹងចំពោះ audio library វិញគឺយើងយកទៅប្រើ free តែម្ដងយើងមិនបាច់ដាក់ credit ក៏បានប៉ុន្តែយើងក៏គួរតែដាក់ដែរទៅដើម្បីឲ្យគេណាតែយើងមិនដាក់ក៏វាអត់ជាប់ copyright ដែរអញ្ចឹងដើម្បីដឹងថាបទណាយើងពេញចិត្តឬក៏អត់យើងចុចស្ដាប់មកយើង play បាទនេះនៅខាងឆ្វេងហ្នឹងគឺគេមានចំណងជើងបទមួយណាបទ play ហ្នឹងឥឡូវយើងចុចស្ដាប់ទាំងអស់គ្នាណាអូខេនៅពេលដែលយើងចុចលើបទ play ហ្នឹងយើងឃើញគេដាក់ថា you are free to use this song in any of your videos អ្នកទាំងអស់គ្នាអាចយកបទចម្រៀងបទ play នឹងឯងបទចម្រៀងនឹងឯងទៅប្រើប្រាស់បានគ្រប់វីដេអូទាំងអស់មានន័យថាអត់មានជាប់កម្មសិទ្ធិបញ្ញាទេតោះនេះអញ្ចឹងដល់ឥឡូវយើងសាកចុចស្ដាប់អូខេយើងសាកស្ដាប់មកបទទៀតណាអូខេបើយើងពេញចិត្តគឺយើងចុច download កន្លែងហ្នឹងមកណាឥឡូវឧទាហរណ៍ខ្ញុំឆ្លាញ់បទហ្នឹងហើយខ្ញុំសាកទៅស្ដាប់បទផ្សេងទៀតបាទអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍នៃការ download បទភ្លេងមួយចំនួនអញ្ចឹងអ្នកទាំងអស់គ្នាគឺអាចចុចស្ដាប់ទៅហើយវាមានច្រើនដូចដែលខ្ញុំបានប្រាប់អញ្ចឹងហើយនៅពេលដែលវាមានចេញបទថ្មីវានឹងមានសញ្ញាដាក់ថា new ឲ្យយើងហើយណាអញ្ចឹងយើងអាចមើលឃើញណាគឺវាមានច្រើនណាស់
thế thìយើង download មួយថ្ងៃវល់ល្ងាចក៏មិនអស់ដែរណានេះឃើញគេដាក់ថា new song មានន័យថាហ្នឹងគឺបទថ្មីទៀតហើយណាអូខេមួយទៀតនេះគឺជាមិញគឺជាបទភ្លេងណានេះគេដាក់ថា sound effect ហ្នឹងមានន័យថាវាជាប្រភេទសំឡេងមួយបន្តិចសម្រាប់គេប្រើដូចជាឧទាហរណ៍ថាមានសំឡេងផ្ទុះមានសំឡេងបើគ្វាក្ដុំក្ដាំងធ្លាក់ចានធ្លាក់ឆ្នាំងអីហ្នឹងគឺគេទៅយកនេះណាគេហៅថា sound effect ហ្នឹងឥឡូវយើងចូលទៅមើលទាំងអស់គ្នាហើយខ្ញុំចុចឲ្យយើងស្ដាប់ណាគេលើញវាលឺមកបន្តិចវាអត់វែងទេណាឧទាហរណ៍ថានេះគឺគេនេះមានអី50 drop អីមានអីធ្លាក់អញ្ចឹងទៅឧទាហរណ៍យើងស្ដាប់មើលណាអាហ្នឹងគេហៅថា sound effect គឺវាមានសំឡេងមកបន្តិចដែលយើងប្រើពិសេសគឺអ្នកដែលផលិតជាភាពយន្តពីអីហ្នឹងគឺគេចូលចិត្តនៅក្នុង sound effect ប៉ុន្តែគេអាចទៅផលិតបទចម្រៀងអីគេយក sound effect ទៅកាត់តអីចូលបន្តិចសំឡេងអញ្ចឹងទៅណាឬក៏វីដេអូមានសំឡេងទះដៃមកឈុលអីចឹងទៅអញ្ចឹងនឹងគេហៅថា sound effect ហើយដូចគ្នានៅពេលដែលយើងស្រឡាញ់អីយើងចុច download មកហើយបើយើងចង់មើលកន្លែងនេះជាប្រភេទបទចម្រៀងណានៅក្នុងកន្លែងgenre ហ្នឹងគឺយើងមានប្រភេទ children មានប្រភេទcinema សម្រាប់ថតភាពយន្តជាប្រភេទ classic ជាប្រភេទ folk ឬនិទានអីចឹងណាអូខេឧទាហរណ៍ឬក៏យើងចូលចិត្តប្រភេទ hip hop ឬក៏ប្រភេទអីគេណាអញ្ចឹងក្រោយពី download ហើយយើងឃើញវា load នៅបង្ហាញលើនេះប៉ុន្តែវាទៅតាមប្រភេទ download របស់យើងដែរណាកម្មវិធីរួចហើយយើងចូលទៅរកកន្លែងដែលយើង download យើងចូលទៅកាន់នេះណាយើងមើលនៅកន្លែង download នៅក្នុង computer របស់យើងឬក៏ដូចគ្នាណាគេអញ្ចឹងយើងមើលឃើញនេះមានប្រភេទ logo សម្គាល់គឺប្រភេទ MP3 នឹងយើង select វាយកមកណាឬក៏យើងមានវិធីរបស់យើងធ្វើយ៉ាងម៉េចឲ្យវាកាន់តែងាយជាងនឹងទៀតក៏បានដែរណាអញ្ចឹងយើងរកមើលទៅកន្លែងដែលយើង download មានបទអីខ្លះរួចហើយយើង copy វាយកទៅទុកមកឥឡូវឧទាហរណ៍ខ្ញុំចាប់ផ្ដើម copy វា select copy បាទគេអញ្ចឹងខ្ញុំកាត់វាចេញតែម្ដងឬក៏យើង copy ក៏បានកាត់ក៏បានកុំឲ្យច្រឡំខ្ញុំកាត់តែម្ដងទៅហើយខ្ញុំយកទៅដាក់នៅកន្លែង YouTube របស់ខ្ញុំហើយខ្ញុំដាក់ថា music ឃើញទេនេះគឺបទចម្រៀងដែលខ្ញុំ download បានខ្ញុំយកមកដាក់វានៅមួយដុំនៅកន្លែងហ្នឹងឯងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាច download នៅបទចម្រៀងហើយយកមកប្រើប្រាស់នៅក្នុង channel របស់យើងឲ្យបានត្រឹមត្រូវជៀសវាងនៅការជាប់ copyright ហើយយើងអាចប្រើបានទាំងការកាត់ជាមួយរូបភាពវីដេអូអីទាំងអស់របស់យើងណាសង្ឃឹមថាអ្នកទាំងអស់គ្នារីករាយនៅក្នុងការប្រើប្រាស់បទចម្រៀងនឹងជាជាងយកបទចម្រៀងផ្សេងដែលមានជាប់ copyright បាទទាំងអស់គ្នាហើយខ្ញុំសូមបញ្ជាក់បន្តិចដែរនៅពេលដែលយើងយកវីដេអូរបស់យើងទៅ post ហើយវាមានបទភ្លេងនៅនេះយើងអត់បាច់ដាក់ credit ក៏បានយើងដាក់ក៏បានប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងបើយើងអាចដាក់បានក៏ដាក់ទៅវាល្អដែរហើយយើងដាក់ credit យ៉ាងម៉េចបាទអញ្ចឹងរបៀបដាក់ credit នេះគឺយើង copy យក link នឹងតែម្ដងណាយើង copy យក link នឹងតោះនេះ
ហើយរួចហើយនៅពេលដែលយើងឧទាហរណ៍ថាឥឡូវខ្ញុំចូលទៅរកបទចម្រៀងរបស់ខ្ញុំមួយណាឥឡូវយើងត្រឡប់ទៅមើលវីដេអូរបស់ខ្ញុំចាំមកផ្លែតសិននេះបាទអញ្ចឹងនៅពេលដែលយើងសរសេរ description កន្លែងនេះណានេះពេលដែលយើងផុសវីដេអូយើងដាក់ទៅ background music credit to audio library ហើយយើងផាស link នឹងចូលមកតែម្ដងមកហើយបើអ្នកទាំងអស់គ្នាអត់ចេះទេអ្នកទាំងអស់គ្នាអាចមកបើកមើលវីដេអូរបស់ខ្ញុំហើយក copy អាកន្លែងហ្នឹងយកទៅផាសចូលនៅក្នុងកន្លែង description channel របស់យើងទៅណាអាហ្នឹងបានហើយអត់អីទេបើយើងធ្វើបានចឹងច្រើនទៅក៏វាល្អដែរណាវាអត់មានទាស់ខុសអីទេពីព្រោះយើងយកបទគេមកប្រើ free ហើយយើង credit ឲ្យគេមកបន្តិចទៅណាតែប៉ុណ្្នឹងឯងឥឡូវយើងសាកស្ដាប់មើលនេះឃើញទេភ្លេងហ្នឹងគឺនៃភ្លេងទាំងអស់ហ្នឹងគឺខ្ញុំយកចេញមកពីចឹងភ្លេងទាំងអស់ហ្នឹងឯងគឺខ្ញុំយកចេញមកពី YouTube Audio Library ហ្នឹងណាចឹងយើងគ្រាន់តែដាក់ឲ្យ credit ទៅឲ្យគាត់មកបន្តិចមកគឺបាននៅតាមរយៈការសរសេរ credit ឬហើយយើង pass ទៅឲ្យគាត់ហើយដាក់ link នឹងមកណាអូខេបាទចឹងយើងជួបគ្នានៅមេរៀនក្រោយទៀត